ប្រិមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅគ្រឿងពេជ្រមួយទូខ្លួននំឡាយ7 4លានដុល្លារក្រោយខ្លាយជាBA ហាងពេជ្រដាណាត្រីអប្សកុនកញ្ញាពលពាក្យថាអប្សកុនកញ្ញាគឺជាតារាចម្រៀងម្នាក់ដែលមានប្រវត្តិតស៊ូនិងមានទំនោរទៅរកវិស័យសិល្បៈតាំងតែពីនាងមានអាយុ10ឆ្នាំមកម្ល៉េះបច្ចុប្បន្នតារាចម្រៀងរូបនេះបានឈរនៅលំដាប់ជួរមុខក្នុងផលិតកម្មរស្មីហងមាសហើយក៏ជាកម្ពុជាតារាចម្រៀងស្រីលំដាប់
ងហើយការស្លៀកពាក់ទៀតសោតរឹតតែខ្លាយជាទីចាប់អារម្មណ៍សម្រាប់មហាជនពីប្រុសឈុតរូបរបស់អ្នកនាងនីមួយៗសុទ្ធតែថ្លៃថ្លៃនិងស្លៀកពាក់ផ្លាស់ប្ដូរសឹងគ្រប់ម៉ូដតែម្ដងអ្វីដែលជាការកត់សម្គាល់ទៀតនោះនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023កម្ពុជាតារាចម្រៀងរូបនេះបានខ្លាយទៅជាទូតសច្ឆន្ទៈរបស់ហាងពេជ្រដាណាត្រីជាមួយការក្រងរូបដ៏ចាំងផ្លេករំលេចដោយគ្រឿងអលង្ការមានតម្លៃរាប់សែនដុល្លារបង្ហោះចាប់ជាមួយរូបថតជាចានសន្លឹកអ្នកស្រីត្រីដាណាបានប្រកាសនិងប្រាប់ពីតម្លៃគ្រឿងពេជ្រនៅលើខ្លួនអ្នកនាងអប្សរកុនកញ្ញាស្វាគមន៍បងអប្សរកុនកញ្ញាជាទូតសច្ឆន្ទៈហាងពេជ្រដាណាត្រីចាប់ពីថ្ងៃនេះតទៅឈុតពេជ្រធម្មជាតិនៅលើខ្លួនគាត់ច្នៃម៉ូដយ៉ាងពិសេសពីហាងនាងខ្ញុំខ្សែកតម្លៃ972,966.5 ដុល្លារខ្សែដៃតម្លៃ198,155.5 ដុល្លារក្រវិលតម្លៃ26,452 ដុល្លារចិញ្ចៀនតម្លៃ361,212 ដុល្លារក្រោយពីខ្លាយជា BA ខាងលើរួចមកនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2023នេះអ្នកនាងអប្សរកុនកញ្ញាបានបង្ហោះរូបថតដ៏ស្រស់ស្អាតរបស់ខ្លួនក្រងឈុតគ្រឿងពេជ្រតម្លៃសរុប74,000,000 ដុល្លារហើយបង្ហាញពីអារម្មណ៍ដូចនេះថានាងខ្ញុំអប្សរកុនកញ្ញាទូតសច្ឆន្ទៈថ្មីរបស់ហាងពេជ្រដាណាត្រីអរគុណយ៉ាងជ្រាលជ្រៅដល់បងស្រីត្រីដាណាដែលបានផ្ដល់កិត្តិយសនិងទំនុកចិត្តដល់រូបនាងខ្ញុំផ្ទាល់ក្នុងទូនេតិជា BA មួយរូបជាការស្វាគមន៍និងបើកបង្ហាញដល់កក់ក្ដៅបំផុតការពីយប់មិញកន្លងមកនេះរីករាយដែលបានរួមការងារជាមួយក្រុមការងារដាណាត្រី